pandemien chi banta te ni chap arom chmuoy ning hiran patiet af samnong rob rothaphibat australia dae ban pdal loe ka anuvat kamrong nei ka vithi sri i ban nang kampong kontrol dol ka apivot te loe visai tek sat ne knong pratei kampuchea ning ban nang kampong pung reek visalapheap nei ka totoul ban tek sat ne tam bandang rob pracheporet ne knong pratei kampuchea ឯកឧត្តមកតេសិដ្ឋាបណ្ឌិតចោមប្រសិទ្ធតេសរម ंत्री រដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិជាសាស្រ្តបច្ចេកវិទ្យានិងនវានុវត្តបានវិលតម្លៃខ្ពស់ចំពោះការអនុវត្តគម្រោងកម្មវិធី SRI របស់ប្រទេសអូស្ត្រាលីក្នុងនោះលើវិស័យទឹកស្អាតឃើញថាបានកំពុងគ្រប់ដណ្ដប់ស្ទើរទូទាំងប្រទេសក្នុងដំណាក់កាលផ្សេងផ្សេងគ្នាហើយគម្រោងនេះពិតជាបានរួមចម្លងជាមួយនឹងក្រសួងក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាដែលកំណត់ថានៅឆ្នាំ2025 នៅតាមទីជនបទនឹងទទួលបានទឹកស្អាតប្រើប្រាស់100%និងនៅឆ្នាំ2030ទទួលបានទូទាំងប្រទេសតាមក្របមជ្ឈបាយឯកឧត្តមកតេសិដ្ឋាបណ្ឌិតចំប្រសិទ្ធលើកឡើងនៅក្នុងពិធីទទួលផែនទីតំបន់សេវាទឹកស្អាតពីកម្មវិធី 3i របស់អូស្ត្រាលីនៅថ្ងៃទី15ខែមិថុនាឆ្នាំ2021ថាការទទួលបានផែនទីនេះគឺពិតជាមានសារៈសំខាន់ណាស់ ដើម្បីដឹងពីស្ថានភាពនិងដើម្បីតាមដានពីវឌ្ឍនភាពនៃការគ្រប់គ្រងទឹកស្អាតដោយការវិធីនេះបាននឹងកំពុងពង្រឹងប្រសិទ្ធភាពក្នុងការទទួលបានទឹកស្អាតតាមបណ្ដាញរបស់ប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសខេត្តទីនៃកាវិធីសេរីអាយគឺជាមូលដ្ឋានការពិនិត្យវិដម្លៃកំណត់គោលដៅបន្ទាំក៏ដូចជាការដាក់ចេញនូវគោលនយោបាយផ្សេងៗ ជាមួយគ្នានេះឯកឧត្តមកតេសិដ្ឋាបណ្ឌិតតេសរមម ंत्री ចំប្រសិទ្ធក៏បានស្នើឲ្យប្រទេសអូស្ត្រាលីបន្តការផ្តល់ជំនួយអភិវឌ្ឍជំនួយបច្ចេកទេសការផ្ទេរបច្ចេកវិទ្យាដូចជាជំនាញការធ្វើបច្ច័យបណ្ឌិតលើផែនទីសេវាគ្រប់ដប់និងការពិនិត្យលក្ខណៈផ្ដល់ជំនួយបច្ចេកទេសចំពោះការបំពាក់ប្រព័ន្ធ sensor សម្រាប់ត្រួតពិនិត្យគុណភាពទឹកប្រចាំថ្ងៃផងដែរឯកឧត្តមលោកអណល អគ្គរដ្ឋទូតរងអូស្ត្រាលីប្រចាំកម្ពុជាបានមកចាក់២ជំហោររបស់អូស្ត្រាលីក៏ដូចជាបេសកកម្មរបស់កម្មវិធីសេរីអាយក្នុងការចូលរួមចំណាយការអភិវឌ្ឍតាមរយៈការវិនិយោគក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាក្នុងនោះបានផ្ដោតទៅលើហិរញ្ញវត្ថុឥតសំណងសម្រាប់ការអភិវឌ្ឍវិស័យទឹកស្អាតវិស័យអគិសនីស្តង់ដារផលិតផលនិងកសិក័យឆ្នៃជាដើម ក្រៅពីនេះប្រទេសអូស្ត្រាលីក៏មានជំនួយអភិវឌ្ឍក្របខ័ណ្ឌអាស៊ានអូស្ត្រាលីនៅក្នុងក្របខ័ណ្ឌមហាអនុតំបន់ទន្លេមេគង្គផងដែរ